តាគុណរបស់នៅខេត្តស្ទឹងត្រែងបាទសម្រាប់អ្នកជនបរទេសគាត់មកភូមិមកគាត់មកគាត់លូននៅទីនេះនេះគោអងថ្ងៃអាទិត្យហើយគោត្រីសំពុំទៀតអ្នកខ្ញាបងចាចានៅរស់ហើយណានៅរស់កាន់វ៉ាវអូនៅរស់ហើយទៅមកតែគេងាប់តែកាកាកាមកមកវិញអានេះគេបងអានេះចង់ទុយវាអូគេចង់ដាក់ទៅខាងទៅយូរយ៉ាអូនេះបាន5គីឡូជាងហើយបង5គីឡូកន្លះវ៉ាវត្រីខៃខ្ញុំអុំណាcome